អាចរាប់ដៃរាប់ជើងបានណា តាម8ទេបង ទស្សដីអូនថ្ងៃនេះមកចូលរួម event របស់ Mobile Legends មានអារម្មណ៍មិនដែរ ហឺចង់មកយូរហើយតែអត់បានមក ឥឡូវមានឱកាសបានចូលរួមហើយជួបបងដូចគ្នាថ្ងៃនេះបងមាន challenge មួយចង់សួរអនឯងតែ3សំណួរឯង3សំណួរហ្នឹងបើអនឯងឆ្លើយត្រូវបងនឹងឲ្យ250 diamond សំណួរទី1ដែលបងចង់សួរអនឯងសម្រាប់ MPL នៅកម្ពុជាយើងមានប្រមាណក្រុមចូលរួមអាចរាប់ដៃរាប់ជើងបានណា តាម8ទេបង 8ហ៎បាទអញ្ចឹង8ក្រុមគឺអត់ខុសទេបាទអញ្ចឹងសំណួរទី2នៅក្នុងរយៈពេល1ឆ្នាំ MPL គេធ្វើប៉ុន្មានដង 2ដង បាទ បាទ OK OK ត្រឹមត្រូវសំណួរមួយចុងក្រោយមុននឹងទទួលបានជាមួយនឹងពេជ្ររបស់ Mobile Legends តើក្រុមណាដែលឈ្នះពាន MPL នៅកម្ពុជាច្រើនជាងគេបាទ ស៊ី ក្រុម ស៊ីស៊ូនបង ក្រុមមួយនោះតែបង្កើតណាឈ្នះច្រើនណាស់ណា អត់ទេបងអត់ អត់ទេអត់ដូរទេអត់ដូរទេ បាទ OK បាទតែដែរបងថ្ងៃមួយបាទអញ្ចឹងអបអរសាទរ3សំណួរនេះគឺឆ្លើយត្រូវទាំងអស់បាទអញ្ចឹង Trend Sensei រួចហើយណាអរគុណច្រើនអូនសម្រាប់ការចូលរួម។